ចាសសួស្តីបងប្អូនសម្រាប់រថយន្តដែលក្នុងវីដេអូនេះគឺតាមប្រភេទ Kia Morning 012រហូតដល់019ដែលខាងរថយន្តវិសាសៈមកនេះខាង18ទៅប្រតិម្លាក់មកថ្មីថ្មីហើយរថយន្តនេះគឺយើងអត់បានរៀបចំសម្អាតតូលីទេលក្ខណៈថាតម្លាក់មកគឺដាក់តាំងតែម្ដងដើម្បីបងប្អូនមកមើលសភាពដើមវាសិនហើយម្យ៉ាងចង់តូលីរៀបចំហើយក៏ធ្វើអត់តាន់ដោយសារតែយើងក៏ធ្វើការកក់ច្រើនតែយើងធ្វើតាផងហើយគឺយើងរៀបចំសម្អាតតែសម្រាប់តែរថយន្តដែលធ្វើបានកក់អញ្ចឹងណាចាំមកបងដែលចង់បានឡានដឹងពីប្រភពដើមដឹងពីលក្ខណៈថាតម្លាក់មកស្អាតមិនខ្មិចប៉ុណ្ណាប៉ុណ្ណីអាចមកមើលព្រមព្រៀងបានដែលខាងវិសាសៈយើងអត់មានលាក់បាំងទៅគឺយើងតម្លាក់មកដាក់តាំងលក់ចឹងហ្មងណាហើយវាយើងមានប្រឡាក់ដីក្អែលឬក៏មានឆ្នាំស្គតតិចតួចវាតាក់វាលក្ខណៈថាឡានមិនទឹកឡានមិនទឹកវាចាប់ពេកចឹងគេជិះហើយម្ដងហើយចាអញ្ចឹងវាមានបញ្ហាស្គតតិចតួចឬក៏សឹកចង់កាងអីហ្នឹងអាចយើងមានការជួសសម្អាតជួសឆ្នាំជួសអីមកស្អាតជួសមកបងណាចានេះសត្វតម្លាក់មកថ្មីៗបងអស់ចាឲ្យតម្លាក់មកច្រើនមែនតើឥឡូវលក់ចង់អស់ទេរីចឹងមកបងជួយមកលឿនលឿនមកសម្រាប់គេមកនេះគឺចាំបានឡានស្អាតព្រោះអីបងប្អូនអីឡានទីច្រើនគាត់ថាមកពីកែផ្លាច់មានច្រាស់មានពុកមានលិចទឹកឬក៏មានបុកមានអីចាខាងសាសៈគឺយើងលក់តឡានស្អាតជូនទេទីមួយគឺយើងឡានគឺធានាថាអត់មានបុកប៉ះកាត់តស្អាតដូចពណ៌លិចទឹកពុកបាត់អីទេគឺឡានថ្មីវារកថាមួយទឹកនៅស្អាតណាគេហៅក្រេតអេតែម្ដងស្អាតស្អាតមែនតើហើយនេះស្អាតក្អែស្អាតដីនេះចានេះដីក្រេមិនដីខ្មែរចាអូខេហើយខាងនេះវិញចានិយាយតែចិត្តអស់ហើយលុយចិត្តអស់ហើយមកលុយចិត្តអស់ហើយមកច្រើនមែនតើតែចិត្តអស់ទៀតហើយចាំបងមកលឿនលឿនមកចាអូខេក្នុងវីដេអូនេះក៏វាក៏មានឡានខ្លះញៀវគាត់បានធ្វើការកក់រួចរងចាំមកយកដែរតែយើងធ្វើអត់តាន់អញ្ចឹងយើងទុកមកខាងនេះសិនចាធ្វើអត់តាន់និយាយទៅជាងក៏កំងគាត់ទៅបឹកទៅតាមខេត្តអញ្ចឹងហ្នឹងណាចាអនឡាញខ្លះអីខ្លះអញ្ចឹងទៅធ្វើញៀវខ្លះក៏ធ្វើការបងមលុះអញ្ចឹងទៅចាមានច្រើនអញ្ចឹងចាបងប្អូនឃើញហ៎គឺឡានសារ៉ានមូមូទាំងអស់ចាំមើលខ្ញុំហៅកឡានដែរដែលថាវាមានគេឆ្កូតមកអីវាអត់មានទៀតណាវាភាកតិចចានិយាយតែតែមកស្ទែងសិតតម្រាញ់យកអាស្អាតស្អាតខ្ចីខ្ចីក្រុមក្រុមហ្មងជាមួយមហោសភាពដែលថាបងប្អូនមើលទៅខ្លាចឃើញវាឆ្កូតអីមកអស់នេះចានិយាយទៅវាចាស់អញ្ចឹងឆ្កូតតិចតួចក្អែចឹងអាហ្នឹងយើងមានការជួសចងការជូនគាត់ហើយនឹងប៉ូលីវាយកាក់ឲ្យស្អាតថ្មីឲ្យខ្ចីញ៉ាញ់ដូចបដោចេះអញ្ចឹងណាចានិយាយតែមានច្រើនគឺតែខាងវិសាសៈគឺយើងលក់ប្រភេទឡានដែលនាំចូលពីកូរ៉េសុទ្ធទាំងអស់ចាចាំបងចង់កំងឡានអីផ្សេងផ្សេងក៏យើងមានដែរមិនថា Kia Morning Kia Rare Carnival មានក៏ Honda មានក៏ចា Star Rex Star អីមានទាំងអស់ចាមានច្រើនណាហើយខាងក្រោយៗនោះសាឡាំភីគាត់កក់ហើយចាតដល់ថ្ងៃគាត់មកយកតែខាងនេះអត់មានម្ចាស់ហ្នឹងណាចាអត់ចាអត់ត្រូវគូទេខំថ្លៃគ្នាបន្តិចខ្ញុំអត់លក់ហ្នឹងហើយឥឡូវបងបងមកចាចំផាន់គៀខាណាវ៉ននេះគឺថ្មីស្អាតមែនតើតែម្ដងប្រភេទគូអបសិនគេហៅណូប្លេសហើយ11កៅអីប្រើដោយម៉ាស៊ីនសាំងចាហើយថ្មីមែនតើឡាននេះតម្លាក់មកតបបានពោលីអីមកឆាច់និយាយទៅមកដល់តម្លាក់មកគ្រាន់តែលេងទឹកដាក់ចោលអញ្ចឹងចាគឺអែហ្មងក្នុងអីថ្មីមែនតើមើលបងប្អូនមកឲ្យគីឡូតិចគីឡូតិចមែនតើហើយគីឡូ original ចាស្វាស្លាយធម្មតាដល់គូអបសិនពេញគឺវាមិនអបសិនទាំងអស់ចាអើយើទៅបងប្អូនមើលនេះដូចកញ្ចក់អញ្ចឹងចាំងដូចកញ្ចក់ហើយនេះហើយគេមានតាំងពីកម្រាជើងរួយតាំងពីនោះគេហៅថាស្បាយការពីជាងអីមិនសែនអមែនតើឆ្លាននេះ
14000គីឡូ1000គីឡូណាគឺយ៉ាងនេះរៀងចាស់តិចចាស់ដោយសារបើសិនជាបងកតាចង់រស់ស្អាតខ្ញុំគាត់ថាតម្លៃប៉ុណ្ណឹងបងប្អូនអត់គួរសារទេគឺថា6-300 4-500ប៉ុន្តែឡាននេះគឺស្អាតខ្លាំងមែនតើថ្មីខ្លាំងមែនតើណាមិនមែនលុំលុំទេមិនមែនឡានលុំលុំទៅគឺឡានថ្មីស្អាតខ្លាំងមែនតើចានេះជាងការពៀឡាននេះតោះមករៀបចំឲ្យយកមកថ្មីចេះមកទៅស្នាប់បងខាងលើនេះបងប្អូននេះថ្មីឲ្យមកតាស្នាមប្រឡាក់មានណាតែសម្រាប់ខ្លាញ់ខ្ញុំគឺខ្ញុំឆ្លាញ់ឆ្លាញ់ប្រផែតឡានស្អាតអញ្ចឹងស្បែកខ្ញុំលក់ខ្លួនឯងខ្ញុំលក់ជូនភ្ញៀវក៏ខ្ញុំត្រូវការឡានស្អាតជូនភ្ញៀវដែរខ្ញុំមិនឲ្យភ្ញៀវគាត់សាងខាងឡានស្ទើឡានអីអត់ទេចុះចិត្តឲ្យចាស់ខ្លាយតិចប៉ុន្តែបងប្អូនដឹងហើយធម្មតាអ្វីដែលស្អាតអ្វីដែលល្អតម្លៃវាមានខ្ពស់តិចចឹងសម្រាប់ឡាននេះវាមានតម្លៃ40000ជាងចាតម្លៃ40000ជាងណាហើយមិនមែនឡានហ្គាសឡានអីគឺឡានសាំងចាបងប្អូនថាអីឡានគេលក់តែប៉ុណ្ណាតែឡានគេបងប្អូនវាមិនមែនប្រើសាំងគឺថាប្រើអីໃສໃສចឹងណាតែសម្រាប់ឡាននេះគឺប្រើសាំងចាឲ្យឡានមិនមែនឡានរត់តាក់ស៊ីទេឡាននេះគឺអ្នកនោះគេលក្ខណៈដឹកតែងមកថ្មីគេដឹកជិះគ្រួសារព្រោះខណ្ឌបងនេះបងប្អូនដឹងហើយវា11កៅអីអញ្ចឹងតែងមិនស្រួលប៉ះឡានគេតាក់រត់តាក់ស៊ីអញ្ចឹងវាមានអារត់តាក់វាមានគេហៅថាដឹកគ្នាច្រើនប្រើច្រើនជិះច្រើនគីឡូតិចបើសិនក៏គេជិះច្រើនទៅវាចូល10-20000គីឡូអញ្ចឹងមានណាបងបងណាឡានគេដល់10000គីឡូ10-80000គីឡូអញ្ចឹងតែឡាននេះគីឡូតែ10000ជាងទេជាង original ហើយជាងគឺថ្មីមកមានទឹកអត់មានអីតែមិនមែនឡានដឹកកង្វាន់អីទេគឺឡានជិះប្រាប្រាស់ឡានតែខែតែម្ដងយកដាក់បានឡានមួយរយៈនេះលវលមែនតើហើយនេះមានរ៉ាដាចាប់ប្រឡងនេះចារ៉ាដាចាប់ប្រឡងនេះតើសម្រាប់ option ឡានកូរ៉េគឺវាប្រមុខឡានច្រើនតែបើទិញពីខាងខ្ញុំគឺខ្ញុំនិយាយថា full គឺ full មិន full គឺមិន full គឺខ្ញុំអត់លក់បោកប្រាក់តែជូនទេឡានខ្លះ stir full មើលក៏គេប្រាប់ផងអស់លំអត់តែម្ដងណាអានេះតបទៅណាបងបងចាតបទៅបងបានពៀវៀនតែយើងយកកណាត់ក្រុមបាំងខាងមកឲ្យប៉ះទៅទីតួទៅមកដល់ទៅតែអរគុណដល់យើងយូរតិចចាអរគុណណាជំរាបលាបងបង